សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃដូច្នេះសូមតាមដានទស្សនាព័ត៌មានដូចតទៅតារាប្រុសស្រីជាច្រើនរូបកំពុងតែសោយសោកនៅឯក្រៅប្រទេសជារឿយៗតារាប្រុសស្រីទាំងនោះតែងតែបង្ហាញពីជីវិតរស់នៅពោពេញទៅដោយសេចក្តីសុខនិងសុភមង្គលជាមួយនឹងស្វាមីឬក៏ភរិយារួមទាំងកូនកូនរបស់ពួកគេតាមរយៈបណ្ដាញទំនាក់ទំនងសង្គមនានាបើទោះបីជាពួកគេរស់នៅឯបរទេសក៏ដោយទន្ទឹមនឹងការសោយសោកជាមួយនឹងជីវិតគូនៅឯក្រៅប្រទេសតារាស្រីប្រុសទាំងនោះតែងតែពោលថានឹកដល់ប្រទេសកម្ពុជាដែលជាទឹកដីកំណើតរបស់ខ្លួនហើយចេញចូលមកជាញឹកញាប់ថែមទាំងមានអ្នកខ្លះក៏បើកមុខរបរនៅលើទឹកដីកំណើតផងដែរជាការពិតបើយើងក៏លើកមកមើលតារាល្បីៗមួយចំនួនទាំងគូនេះមិនត្រឹមតែស្រឡាញ់គ្នាពោពេញទៅដោយសុភមង្គលនៅពេលមិនទាន់រៀបការនោះទេក៏ប៉ុន្តែនៅពេលដែលរៀបអាពាហ៍ពិពាហ៍ហើយក៏ខ្សែជីវិតរបស់ពួកគេកាន់តែពោពេញទៅដោយសុភមង្គលគ្មានអ្នកទី3ចូលមកជ្រៀតជ្រែកនោះឡើយទី1អ្នកនាងអម្ពរទេវីនិងស្វាមីជាអនិកជនកំពុងតែរស់នៅសហរដ្ឋអាមេរិករហូតមកទល់នឹងពេលនេះនៅតែមានសុភមង្គលនិងមានកូនប្រុសស្រីបើនៅក្នុងបន្ទុកចំនួន2នាក់ពិសេសគឺអ្នកនាងក៏បានលេងនឹងសម្ដែងកុននៅទឹកដីកំណើតចំនួន2លើកមកហើយទី2អ្នកនាងដាញ់មូលីកាស្វាមីរបស់អ្នកនាងជាអនិកជនដែលរស់នៅសហរដ្ឋអាមេរិកហើយអ្នកនាងកំពុងតែសោយសោកនៅឯសហរដ្ឋអាមេរិកផងដែរអ្នកទាំងពីរមានកូនប្រុសស្រីចំនួន2នាក់ជាចំណងដៃក្រោយពេលដែលរៀបការរួមរស់ជាមួយនឹងគ្នាយ៉ាងមានសេចក្តីសុខក្រោយពេលចាកចេញទៅរស់នៅសហរដ្ឋអាមេរិកជាមួយនឹងស្វាមីតារាស្រីរូបនេះបានមកលេងស្រុកខ្មែរជាញឹកញយផងដែរទី3អ្នកនាងនីម៉ូលីកាជាមួយនឹងស្វាមីអនិកជនរស់នៅយ៉ាងមានសុភមង្គលនៅឯទឹកដីសហរដ្ឋអាមេរិកផងដែរដោយនៅពេលបច្ចុប្បន្នអ្នកទាំងពីរទទួលបានចំណងដៃកូនប្រុសស្រីគួរឲ្យស្រឡាញ់ចំនួន2នាក់ទី4អ្នកនាងគង់បុប្ផានិងស្វាមីអនិកជនអាមេរិកមានកូនប្រុសស្រីចំនួន5នាក់ដែលអ្នកនាងកំពុងតែចិត្តដល់ថ្ងៃសម្រាលមួយទៀតអ្នកនាងនឹងក្រុមគ្រួសារក៏ឧស្សាហ៍មកលេងទឹកដីកំណើតជាញឹកញាប់ផងដែរទី5លោកសុកសុភានិងភរិយាកំពុងតែរស់នៅទឹកដីប្រទេសអូស្ត្រាលីយ៉ាងមានសេចក្តីសុខជាមួយនឹងកូនប្រុសស្រីស្រស់ស្អាតរហូតទៅដល់4នាក់ឯណោះទី6អ្នកនាងសរាយសក្កណានិងស្វាមីក្រោយពេលរៀបការរួចអ្នកទាំងពីរបានទៅរស់នៅសហរដ្ឋអាមេរិកថែមទាំងឧស្សាហ៍ចេញចូលស្រុកខ្មែរជាញឹកញាប់ដើម្បីមើលថែនិងមើលការខុសត្រូវហាងរបស់ខ្លួនគូស្វាមីភរិយាមួយគូនេះមានកូនស្រីម្នាក់ជាចំណងដៃថែមទាំងរស់នៅជាមួយនឹងគ្នាយ៉ាងមានសុភមង្គលមិនចាញ់គូស្វាមីភរិយាខាងលើប៉ុន្មាននោះឡើយទី7អ្នកនាងស្រីមុចនិងស្វាមីអនិកជនកំពុងតែរកស៊ីនៅប្រទេសសិង្ហបុរីក៏ប៉ុន្តែបានចេញចូលប្រទេសកម្ពុជាញឹកញាប់រហូតមកទល់នឹងពេលនេះអ្នកទាំងពីរទទួលបានចំណងដៃកូនប្រុសស្រីស្រស់ស្អាតដល់រហូតដល់ទៅ3នាក់បណ្ឌិតគឺជាតារាដែលបានចេញពីប្រទេសកម្ពុជាទៅរស់នៅឯក្រៅប្រទេសហើយក៏កំពុងតែមានសុភមង្គលជាមួយនឹងប្តីប្រពន្ធរបស់ពួកគេផងដែរបើក្រៅពីតារាទាំងនេះក៏នៅមានតារាមួយចំនួនទៀតផងដែរដែលកំពុងតែរស់នៅសហរដ្ឋអាមេរិកក៏ប៉ុន្តែនេះសុទ្ធតែជាតារាដែលមានឈ្មោះបោះសម្លេងនៅក្នុងប្រទេសកម្ពុជាបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី2កញ្ញាប្រកាយច័ន្ទចង់រួមរបាំក៏ប៉ុន្តែគ្មានអ្នកហៅក្រោយពេលដែលមានភាពមមាញឹកនឹងការងារសិល្បៈទាំងពិធីការនីនិងតារាសម្ដែងខ្សែភាពយន្តឲ្យស្ថានីយ៍ទូរទស្សន៍នានា
មិនចេះដាច់មកហើយនោះកញ្ញាប្រកាយច័ន្ទហាក់បីដូចជាត្រូវបានទស្សនិកជនជាច្រើនគាំទ្រនិងសរសើរមិនដាច់ពីមាត់នៅទេពកោសលខាងផ្នែកសិល្បៈរបស់នាងមិនថាតែចំណេះដឹងទូទៅឬក៏ជាទេពកោសលនៅក្នុងការសម្ដែងខ្សែភាពយន្តនោះទេតារាដែលគ្រប់គ្នាធ្លាប់តែឃើញមានវត្តមាននៅក្នុងខ្សែភាពយន្តខ្មែររូបនេះពិតជាមានសមត្ថភាពច្រើនណាស់នៅក្នុងវិស័យសិល្បៈដែលទស្សនិកជនភាគច្រើនមិនទាន់បានជ្រាបពោលគឺនាងអាចរាំរបាំបុរាណខ្មែរបានយ៉ាងល្អទៀតផងខណៈពេលដែលបច្ចុប្បន្នផលិតកម្មនិងផលិតករភាគច្រើនហៅនាងតែសម្ដែងនឹងកម្មវិធីនានាឬហៅនាងទៅធ្វើជាពិធីការនីជាដើមខណៈពេលដែលនាងមានទទួលកម្មវិធីដែលតាក់ទងទៅនឹងការសម្ដែងរបាំបុរាណខ្មែរផងដែរជាការប៉ិតកញ្ញាឯកចំណាត់ថ្នាក់លេខ1ខាងញញឹមស្រស់នៅក្នុងកម្មវិធីបវរកញ្ញាឯក Princeton រូបនេះបានថ្លែងប្រាប់នៅដំណើរជីវិតរបស់ខ្លួនជាច្រើនតាក់ទងទៅនឹងការប្រឡូកវិស័យសិល្បៈក៏ដូចជាការងារសិល្បៈនៅពេលបច្ចុប្បន្នតាមរយៈកម្មវិធីអាត់កំបាំងក្រៅឆាករបស់តារាដោយនាងបាននិយាយទាំងទឹកមុខញញឹមស្រស់និងសម្ដីទន់ភ្លន់ថាកាលពីដំបូងឡើយមុននឹងចូលសិល្បៈនាងបានចូលរៀនផ្នែករបាំនៅសាលាមជ្ឈមសិក្សាវិចិត្រសិល្បៈដែលមានឪពុករបស់នាងគឺជាគ្រូបង្ហាត់ផ្នែកល្ខោនបាសាក់បន្ទាប់ពីឆ្លងកាត់ការហាត់ពត់លុតដំផ្នែករបាំបុរាណខ្មែរអស់រយៈពេល9ឆ្នាំរួចមកនាងបានចូលរួមប្រកួតនៅក្នុងកម្មវិធីបវរកញ្ញាឯក Princeton បន្ទាប់មកជាប់ការងារសិល្បៈរហូតមកទល់ពេលបច្ចុប្បន្នតែម្ដងទូឯកស្រីនៅក្នុងរឿងទណ្ឌកម្មស្នេហ៍រូបនេះបានថ្លែងបន្តទៀតថានៅក្នុងអាជីពជាតារាសម្ដែងប្រៀបធៀបជាមួយនឹងរបាំគឺពិតជាខុសគ្នាខ្លាំងណាស់ដោយការសម្ដែងងាយនឹងយល់ហើយរៀនឆាប់ចេះក៏ប៉ុន្តែបើរបាំវិញគឺទាមទារឲ្យរៀនតាំងតែពីតូចពោលគឺប្រើរយៈពេលស្វែងយល់ចេះដឹងពីគ្រឹះនៃរបាំរាប់ឆ្នាំឯណោះទើបអាចសម្ដែងបានល្អខណៈពេលដែលគ្រាន់តែគ្រឿងពាក់នឹងសម្លៀកបំពាក់គឺមានទម្ងន់រាប់គីឡូទៅហើយព្រះកាយច័ន្ទបានបន្ថែមទៀតថាខ្លួនខ្លាចទៅជាអ្នករបាំបុរាណតាំងតែពីអាយុ5ទៅ6ឆ្នាំមកម្លេះគណៈពេលដែលតាំងពីចូលសម្ដែងមកនាងបានខកខានរួមរយៈពេល5ឆ្នាំមកហើយក៏ប៉ុន្តែនៅតែចេះចាំដដែលគណៈពេលដែលរាល់ពេលចូលកម្មវិធីនីនានាងតែងតែប្រាប់គេជានិច្ចថាខ្លួនគឺជានេតការបាំបុរាណដោយចង់ចូលរួមនឹងទទួលសម្ដែងរាល់កម្មវិធីដែលនាងបានសម្ដែងរបាំក៏ប៉ុន្តែมันមានអ្នកហៅតតែសោះគណៈពេលដែលភាកច្រើនសិតនឹងហៅនាងទៅសម្ដែងនឹងធ្វើជាពិធីការនីទៅវិញយ៉ាងណាមិញក្រៅពីរឿងផ្ទាល់ខ្លួននេះហើយនាងក៏បានបកស្រាយនឹងមន្ទិលសង្ស័យរបស់ទស្សនិកជនថាមូលហេតុអ្វីបានជាប្រកាយច័ន្ទទៅណាមកណាមានឪពុកទៅជាមួយបើសូម្បីតែទ្រូសាបទៅជួបតែលោកឪពុកផងនោះនៅក្នុងនោះនាងក៏បានបកស្រាយថាជាការពិតណាស់គឺឪពុករបស់នាងបានទៅណាមកណាជាមួយនឹងនាងមែនគឺគាត់ទៅដើម្បីកែលម្អនៅពេលដែលនាងសម្ដែងឬការនិយាយអ្វីខុសនៅក្នុងកម្មវិធីគឺគាត់តែងតែបង្ហាត់បង្រៀននាងថាត្រូវធ្វើយ៉ាងម៉េចឲ្យល្អជាដើមសូម្បីតែរឿងដែលត្រូវទទួលថតឆ្លងកាត់ឪពុករបស់នាងជាមុនសិននៅក្នុងកម្មវិធីអាត់កំបាំងក្រៅឆាករបស់តារាប្រកាយច័ន្ទបានថ្លែងនៅដំណើរជីវិតក៏ដូចជាការងារសិល្បៈរបស់នាងជាច្រើនផងដែរដូច្នេះហើយដើម្បីឲ្យជ្រាបកាន់តែច្បាស់ថានាងបកស្រាយពីអ្វីនោះសូមបងប្អូនទាំងអស់គ្នាបាទចូលរួមមើលនៅវីដេអូដែលបទជាការសម្ភាសពីកម្មវិធីអាត់កំបាំងក្រៅឆាករបស់តារាដែលខ្ញុំបានធ្វើការភ្ជាប់លីងនៅត្រង់កន្លែង description ដើម្បីចែកជូនបងប្អូនទាំងអស់គ្នាថាតើដំណើរជីវិតរបស់ប្រកាយច័ន្ទបើមានភាពលំបាកយ៉ាងណាដែរបើគួរបញ្ជាក់ថាតារាស្រីរូបនេះទម្រាំនឹងមាន
ពេលបច្ចុប្បន្ននេះគឺបានឆ្លងកាត់ការតស៊ូបើជាច្រើនដោយនៅពេលចាប់ផ្ដើមដំបូងប្រកាយច័ន្ទមិនមានរថយន្តប្រើប្រាស់នោះទេគឺនាងជាមួយនឹងលោកឪពុកបាទទៅណាមកណាជាមួយនឹងគ្នាដោយជិះម៉ូតូបើជាមួយនឹងគ្នាថតទាំងយប់ទាំងថ្ងៃបើមិនខ្លាចនឿយហត់ឡើយរហូតមកទល់នឹងពេលបច្ចុប្បន្នមានរបស់ប្រើប្រាស់ទំនើបទំនើបមានរថយន្តទំនើបក៏ដូចជាផ្ទះសម្បែងរស់នៅផ្ទាល់ខ្លួនផងដែរបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នា